វគ្គចែករំលែកបទពិសោធន៍បច្ចេកវិទ្យាកសិកម្មនិងឱកាសប្រកួតប្រជែងធ្វើវីដេអូដែលមានរង្វាន់រាប់រយដុល្លារគឺមាននៅក្នុង weekly calendar របស់យើងក្នុងសប្តាហ៍នេះសម្រាប់កម្មវិធីទី1គឺធ្វើឡើងនៅថ្ងៃពុធទី17ខែមិថុនាដែលជាកម្មវិធី Agritech and Green Innovation Connect ដែលធ្វើឡើងនៅសាលា CADT ចាប់ពីម៉ោង8កន្លះព្រឹកតទៅនេះគឺជាវគ្គសិក្ខាសាលាដ៏សំខាន់មួយសម្រាប់នវានុវត្តជននិងនិស្សិតដែលចង់ស្វែងយល់ពីការបំផ្លែងបញ្ហាប្រឈមនៅក្នុងវិស័យកសិកម្មឲ្យទៅជាឱកាសបៃតងតាមរយៈបច្ចេកវិទ្យា Digital ប្រកបដោយចីរភាពហើយសម្រាប់អ្នកដែលជា content creator កុំរំលងឱកាសឆ្នះរង្វាន់ពី Smean Creative Challenge ណាគ្រាន់តែធ្វើវីដេអូខ្លីៗដែលមានរយៈពេលពី15វិនាទីទៅ1នាទីដោយបង្ហាញពីការប្រើប្រាស់ Smean AI ដែលជា platform បំផ្លែងសំឡេងនិយាយជាភាសាខ្មែរឲ្យទៅជាអក្សរដំបូងគេនៅក្នុងប្រទេសកម្ពុជាមិនថាជាការកត់ត្រាការប្រជុំការសង្ខេបមេរៀនឬក៏ការស្រាវជ្រាវនោះទេរង្វាន់ធំមានលុយសុទ្ធរហូតដល់200ដុល្លារជាមួយនឹង premium package និងកាដូផ្សេងៗពីស្មៀនផងដែរការប្រកួតប្រជែងនេះបើកទទួលវីដេអូចាប់ពីថ្ងៃនេះតទៅរហូតដល់ថ្ងៃទី28ខែមិថុនានាពេលខាងមុខនេះឱកាសរៀនសូត្រនិងបង្កើតទំនាក់ទំនងនិងឱកាសឈ្នះរង្វាន់គឺបានមកដល់ហើយសម្រាប់ព័ត៌មានលម្អិតនិង link ចុះឈ្មោះមាននៅលើ caption. I'll see you guys for the next opportunity.